្វែងគុំធារន្តរៈគ្រប់ព្រះអង្គសម្រាប់ពលពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះថ្ងៃសៅរ៍វាមានពេលទនេតិចក៏ចង់ចូលរួមជាធម្មទានតកតងនឹងជីវិតនិងពធរខ្ញុំក៏ថាភាពមួយរយៈក្រោយនេះឃើញបងប្អូនយើងទាំងក្មេងទាំងចាស់ជាពិសេសយុវវ័យយុវជនវ័យកណ្ដាលអ្នកដែលកំពុងរស់ស៊ីហ្នឹងចេះតាមដានស្ដាប់ធម៌ច្រើនហើយក៏នាំគ្នាមកវត្តមកវារាយរាប់ថាធ្លាប់បានស្ដាប់ហើយអ្នកខ្លះទៅក៏មកធ្វើខូបកំណើតគូកំណត់កូនគូបអីចឹងទៅគាត់ទិញសភៅទិញកទិញអីយកមកចូលរួមប្រគេនប្រសងផងថាចែកសិស្សនិស្សិតឬក៏ក្មេងដែលពិបាកអីចឹងទៅឃើញថាល្អពីថ្ងៃមុននោះបងហ៊ុតជាគាត់ធ្វើគូកំណត់កូនគាត់លោកញ៉ាហ៊ុតជានឹងក៏គាត់បានធ្វើពិធីចែកសភៅបិចធ្វើប្រគុណណាម័យអីសិស្សបឋមនៅបាត់ដឹងខ្ញុំកណាថាពេលសង្កេតឃើញថាយើងបានពធរនឹងជ្រួតជ្រាបទៅច្រើនដែរខ្ញុំកណានឹងមើលឡាយតិចបងអញ្ចឹងនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ហ្នឹងបើយើងមានផ្ទះសម្បែងមានទ្រព្យសម្បត្តិមកលមមអាចរស់ហើយប៉ុន្តែបើសិនជាយើងមិនមានសុខភាពផ្លូវចិត្តឲ្យបានរឹងមាំទេជីវិតហ្នឹងមិនសូវបានសុខប្រមាណទេខ្ញុំក៏ណាជួបជាមួយអ្នកដែលមានទ្រព្យសម្បត្តិមានមុខមានមាត់ធំរស៊ីច្រើននឹងគាត់រាយរាប់ប្រាប់មកដូចជីវិតគាត់នឹងវាចង់យ៉ាប់ជាងយើងអ្នកមិនសូវមានទ្រពអីនឹងទៅទៀតនិយាយនេះមានន័យថាអត់លុយបានសុខណាអត់លុយអត់បានសុខទេតែពាក់លុយគេដើរខ្ចីគេមិនបានសុខទេប៉ុន្តែគាត់ណែយើងមិនអាចផ្ញើសេចក្តីសុខទាំងស្រុងទៅលើសម្ភារៈខាងក្រៅបានទេប៉ុន្តែបើសិនជាយើងឆ្នៃទ្រពខាងក្រៅនឹងឲ្យវាជាមេត្តាឲ្យវាទៅជាសេចក្តីស្រឡាញ់ជួយសង្គ្រោះដល់អ្នកដទៃវាទៅជានាំមកនៅសេចក្តីសុខសម្រាប់ខ្លួនយើងទៅវិញសំបីនៅក្នុងវិទ្យាសាស្ត្រហ្នឹងក៏គេធ្វើការស្រាវជ្រាវទៅលទ្ធផលមកមិនជាខុសពីធម៌ប្រមាណទេគេឲ្យសិស្សហ្នឹងម្នាក់$20សិស្សមានជំរើសអាចយកទៅទិញ pizza ហូបក៏បានយកទៅធ្វើ charity ជួយអ្នកក្រីក្រក្មេងកំព្រាអីក៏បានអញ្ចឹងក្នុងចំណោមនិស្សិតទាំងអស់ហ្នឹងគេនិស្សិតខ្លះទៅហូប pizza សិស្សខ្លះទៅជួយសប្បុរសធម៌អញ្ចឹងទៅដល់ពេលជាលទ្ធផលគេហៅមកទាំងសងខាងថាតើអ្នកណាមានកម្រិតសុបាយរីករាយតាមផ្លូវចិត្តនឹងយូរជាង
គេឃើញថាអ្នកដែលយកទៅជាប្រយោជន៍ដល់អ្នកដទៃហ្នឹងវាសប្បាយចិត្តយូរជាងអឺវាធ្វើឲ្យប្រព័ន្ធរាងកាយហ្នឹងមុខហ្នឹងវាស្រស់ស្អាតអឺជាងអឺភាសានៅក្នុងបច្ចេកទេសអឺ neuroscience ណាខាងបច្ចេកទេសខាងគូក្បាលណាវិទ្យាសាស្ត្រខាងផ្នែកគូក្បាលភាពមានពាក្យមួយ serotonin ជាកោសិកានៅក្នុងគូក្បាលហ្នឹងដែលធ្វើឲ្យចិត្តហ្នឹងរស់រាយញញឹមសប្បាយច្រើនហើយអ្នកដែលមានចិត្តអនុគ្រោះយោគយល់ចេះជួយអ្នកដទៃហ្នឹងអាសារជាតិហ្នឹងវាមានច្រើនអាមានជាតិ endorphin វាកលែងដែលផលិតភាពរស់រាយស្រស់ស្រាយដែលធ្វើឲ្យប្រព័ន្ធរាងកាយហ្នឹងរឹងមាំអាចប្រឆាំងតបនឹងជំងឺបានច្រើនដោយសារភាពរឹងមាំតាមផ្លូវចិត្តភាពរស់រាយស្រស់ស្រាយតាមផ្លូវចិត្តអឺហើយអ្នកហ្នឹងមានសុខភាពល្អអាចទប់ទល់នឹងមេរោគបានច្រើនតែកាលណាចិត្តរបស់យើងរីករាយស្រស់ស្រាយមិនសូវស្មុគស្មាញមិនសូវពិបាកចិត្តហ្នឹងអឺហើយផ្ទុយទៅវិញអ្នកដែលស្មុគស្មាញបាក់ចិត្តហ្នឹងអាកោសិកាក្នុងគូក្បាលដែលធ្វើឲ្យរស់រាយហ្នឹងវាអត់មានទេវាស្លាប់ឬក៏វាកើតតិចតែកាលណាកើតតិចវាធ្វើឲ្យប្រព័ន្ធរាងកាយហ្នឹងខ្សោយទ្រុឌទ្រោមអឺមេរោគអាចចូលងាយឧទាហរណ៍ថាគ្រុនក្តៅផ្ដាសាយជំងឺនេះជំងឺនោះងាយចូលឡះដោយសារអាប្រព័ន្ធរាងកាយរបស់យើងនឹងវាខ្សោយដោយសារចិត្តរបស់យើងនឹងវាអត់ស្រស់ស្រាយអីខ្ញុំកាលថាភាពពីល្ងាចមិញបានទៅសូត្រមន្តជាមួយសម្ដេចប្រសិមេធាធិបតីនុនង៉ែតហើយលោកបញ្ជូន90ជាងហើយប្រហែលឆ្នាំមុននោះលោកមានបញ្ជូនខ្លាំងមែនតែនសឹងថាអូម្នាក់អស់សង្ឃឹមហើយប៉ុន្តែពេតអីជួយចឹងទៅដល់ហើយគេចេះប្រាប់ហើយសម្ដេចវ័យប៉ុណ្ណឹងហើយជប់គិតទៅជប់ខ្វល់ទៅហើយងាយមិញហ្នឹងជួបលោកប្រាប់ចឹងមែនហើយកាលណាមិនខ្វល់អីទៀតទេក្មេងៗគេធ្វើការទៅកាលណាសុំមកសុកសុំមករស់ដែលលោកកើតជំងឺធ្ងន់ធ្ងរមែនតើណាកាលនោះគ្មានមានសង្ឃឹមទាំងបានរស់វិញទេទៅជាលោកឥឡូវបិជនបានរស់មកប្រហែលឆ្នាំមកហើយសុខភាពល្អគ្រាន់បើជាងមុនទៅទៀតអីកម្លាំងចិត្តហ្នឹងសំខាន់មែនតើញោមគ្រូសាមួយទៀតខ្ញុំកណ្ដាលស្ថានភាពស្ដាប់ពីសម្ដេចពុទ្ធជ័យមុនីព្រះមេគុណលោកពីអ្នកប្ដីប្រពន្ធញោមស្រីនោះគាត់ថាសមុខសមាញ់ប្រមាណអន្តេនតាយគាត់ថាប្រកាន់ថាត្រូវតែធ្វើតាមអញត្រូវតែអីស្អីដូចចិត្តអញហើយញោមប្រុសធម្មមែនថាមិនប្រឹងទេប្រឹងទៅញឹមញែមដោះស្រ័យទៅហើយទៅមិនសូវស្មុកមិនសូវស្មាញហើយប្រពន្ធគាត់ចេះថាឲ្យប្តីថាតាហ្នឹងដូចស្រួលដល់ហើយមកជីវិតហ្នឹងដូចគ្មានពិបាកអីសោះគាត់ដឹងតែប្តីគាត់ហ្នឹងស្រួលដែរប៉ុន្តែគាត់មិនប្រឹងធ្វើខ្លួនឲ្យស្រួលទេគាត់គឺថាប្រកាន់រឹងមាំបើនៅក្នុងភាសាធម៌ហៅដូចថាហួងហែងតិដ្ឋិ
កែយល់នឹងគឺថាត្រូវតែតាមអញត្រូវតែដូចអញស្អីស្អីគឺត្រូវតែបានដូចអញគិតណាដល់ពេលវាមិនបានវាមានបញ្ហាអញ្ចឹងបានពធរហ្នឹងមានសារៈសំខាន់ណាសម្រាប់ជីវិតរបស់យើងគ្រប់គ្នាហ្នឹងមិនថាប្រសពប្រសងមិនថាក្មេងមិនថាចាស់ហើយក្មេងៗហ្នឹងត្រូវការធរហ្នឹងខ្លាំងជាងគេតាមបញ្ហាសុខភាពផ្លូវចិត្តប៉ះពាល់ក្មេងហ្នឹងខ្លាំងជាងមនុស្សចាស់ទៅទៀតអ្នកដែលប្រឈមមុខនឹងការធ្វើអត្តឃាតសម្លាប់ខ្លួនក្នុងវ័យយុវវ័យនឹងឯងពីអាយុ15ដល់អាយុ29នឹងប្រឈមមុខក្នុងការធ្វើអត្តឃាតនឹងខ្លាំងមែនតើថាហេតុអីបានវ័យប៉ុណ្ណឹងប្រឈមមុខនឹងធ្វើអត្តឃាតដោយសារស្រួចស្រាវចិត្តនឹងអត់ទាន់មានពិសោធន៍ក្នុងជីវិតទេគឺថាស្អីស្អីគឺចង់ឲ្យបានដូចអញអ្នកណាធ្វើទាស់ចិត្តប្រាវដល់តកូនអាយុ15 14 15 16នោះវាចាប់ផ្ដើមបើនិយាយក្នុងវិបច្ចេកទេសពេទ្យគេហៅអកម៉ូនក្មេងនោះវាចាប់ផ្ដើមផ្លាស់ប្ដូរការគិតរបស់ក្មេងនោះចាប់ផ្ដើមប្រឆាំងតវ៉ាជាមួយនឹងអ្នកអាណាព្យាបាលជាម៉ែជាឪជាគ្រូអីហ្នឹងវាកោវាហ្មងអាហ្នឹងវាជាធម្មជាតិដំណើរនៃអកម៉ូនរបស់ក្មេងហ្នឹងតម្រាំតើវាចាស់ទុំបន្តិចទៅ20ជាងអីចឹងទៅហើយបើឧទាហរណ៍ថាម៉ែឪនឹងអត់បានយល់ពីដំណើរនឹងទៀតអូអាហ្នឹងមានបញ្ហាច្រើនមែនតើរហូតដល់អ្នកខ្លះកូនខ្លះរត់ចេញពីផ្ទះខ្សែគប់មិត្តខុសទៅធ្លាក់ទឹកធ្លាក់ភកជួបគ្រឿងញៀនផឹកស៊ីស្រីញីខូចការមួយជីវិតចឹងទៅទៀតក៏មានដែរអញ្ចឹងអញ្ចឹងកណាថាពីសុបាយចិត្តដែរឃើញមេក្មេងហ្នឹងចាប់ផ្ដើមស្វែងយល់ពីធម៌ហើយសុបាយចិត្តហើយមកវត្តហើយមិនមែនព្រមតាពីមុនអាចនិយាយថាជាអន់ចិត្តក្មេងហ្នឹងមិនព្រមមកវត្តមិនព្រមថែរក្សាសាសនាអីទេគឺថាប្រកាច់ប្រកិនទៅចង់ទៅសុបាយមួយគេប៉ុន្តែដល់ខ្ញុំកណាគិតយូរទៅមករយៈពេលក្រោយនេះឃើញថាយើងពុទ្ធសាសនាយើងខ្វះមនុស្សនិយាយធម៌ឲ្យក្មេងស្ដាប់ក្មេងស្ដាប់ធម៌ទេសនាលក្ខណៈប្របីនីតាមរោងបុណ្យមិនសូវមានក្មេងស្ដាប់ទេមានតែមនុស្សចាស់ហើយដល់អញ្ចឹងយើងចោលក្មេងនិងចោលមនុស្សវ័យកណ្ដាលហ្នឹងហើយជាគ្រោះថ្នាក់មួយធំដែលមនុស្សកណ្ណាអត់មានជំហរគុណធម៌ក្នុងជីវិតណាអញ្ចឹងវាមានទាំងជំហរទ្រព្យសម្បត្តិមានទាំងជំហរសុខភាពមានទាំងជំហរគុណធម៌ជាមុំចង្ក្រាន3នៃជីវិតហ្នឹងបើមានតែទ្រព្យសុខភាពអន់ក៏គ្មានន័យបើមានសុខភាពអត់លុយចាយក៏វាអត់សូវតម្លៃប៉ុន្តែបើមានទាំងសុខភាពមានទាំងទ្រព្យហើយមានទាំងគុណធម៌ជាជំរកប្រសើរក្នុងជីវិតខ្លួនឯងក៏បានសុខហើយចេះប្រើទ្រព្យសម្បត្តិពេលវេលានឹងសម្រាប់បានប្រយោជន៍ដល់មនុស្សម្នាក្នុងសង្គមបានច្រើនទៀតប៉ុន្តែសំខាន់ណាការចូលរួមអប់រំឲ្យមនុស្សសាមញ្ញជនទូទៅអាចទទួលយកបានហ្នឹងខ្ញុំកណ្ដាសូមលើកទឹកចិត្តដល់ព្រះសង្ឃឬក៏
លោកគ្រូដែលមានសមត្ថភាពនឹងជួយផ្ដល់ការណែនាំឲ្យមនុស្សជាពិសេសយុវជននឹងបានស្វែងយល់អំពីសារៈសំខាន់នៃពធក្នុងជីវិតនឹងក្នុងរបាយការណ៍របស់អង្គការសុខភាពពិភពលោក WHO ក្នុងមួយថ្ងៃមានមនុស្សក្នុងមួយឆ្នាំមានមនុស្ស80ម៉ឺននាក់ធ្វើអត្តឃាតអ្នកដែលមានអ្នកដែលស្លាប់ខ្លួនណាអ្នកដែលសម្លាប់ខ្លួនបានដោយជោគជ័យម្នាក់ក្នុងរយៈពេល4 second ណានិយាយបន្តិចទេ3 4 second ហ្នឹងមានមនុស្សម្នាក់ស្លាប់ហើយកំពុងតែនិយាយហ្នឹងមួយថ្ងៃហ្នឹងមិនដឹងប្រមាណអ្នកឯងស្លាប់ហើយហើយពេលដែលមនុស្សម្នាក់ស្លាប់តាមរបាយការណ៍មានន័យថាមនុស្ស20នាក់ទៀតកំពុងតែព្យាយាមសម្លាប់ខ្លួនប៉ុន្តែសម្លាប់មិនបានជោគជ័យអញ្ចឹងវាជារឿងមួយគួរថ្នាក់សម្រាប់ប្រជាជនជាបញ្ហាសុខភាពសាធារណៈដែលយើងទាំងអស់គ្នាត្រូវចូលរួមហើយបញ្ហាផ្លូវចិត្តនេះវាជារឿងរបស់សង្គមហើយវាមានបញ្ហាទាំងអ្នកមានអ្នកតូចអ្នកធំអ្នកក្រអ្នកមានសពគ្រប់ទាំងអស់គឺថាជួបប្រទះគ្រប់គ្នាហើយកាន់តែទទួលខុសត្រូវកាន់តែពោះការប្រឈមមុខនឹងបញ្ហាផ្លូវចិត្តនឹងក៏កាន់តែខ្លាំងដែរខ្ញុំគាត់ថាភាពជួបអ្នកដែលធ្លាប់មានក្រុមហ៊ុន3 4 5នៅក្នុងដៃហើយគាត់អត់បានរៀបចំខ្លួនឲ្យបានត្រឹមត្រូវពេលអាសម្ពាធការងារសម្ពាធលុយកាក់សម្ពាធបុគ្គលិកជួនគាត់ខ្លាំងពេកគាត់មានវិបត្តិបណ្ដោយមានវិបត្តិរហូតដល់ថ្នាក់ដេកមិនលក់បក់មិនលហើយហើយលែងមានសេចក្តីសុខទៀតហើយឡានជិះសិតតាស្អាតណាទំនើបអស់អាផុតលេងទេប៉ុន្តែគាត់បានសុខទៅវាទៅជាកើតឈឺចង្កេះឈឺក្រពះឈឺខ្នងឈឺអីសពគ្រប់ទាំងអស់ដោយសារអាសម្ពាធផ្លូវចិត្តវាធ្វើឲ្យកាយឈឺដែរដូចអ្នកខ្លះគិតច្រើនពេកដេកលក់បក់មិនលហើយអីចឹងហើយអញ្ចឹងចាំបាច់ត្រូវមានមុំចង្ក្រានជីវិតមួយគឺគុណធម៌ស្មើចង់សំគុំទាំងទ្រព្យសម្បត្តិទាំងសុខភាពទាំងគុណធម៌ការចេះអប់រំគ្រប់គ្រងចិត្តរបស់យើងការអាចដូចថាហាមឃាត់ចិត្តកុំឲ្យគិតច្រើនកុំឲ្យវាដេកលក់ក្នុងអតីតកាលកុំឲ្យរវល់រវាយនឹងរឿងដែលមិនទាន់មកដល់ភ័យព្រួយបារម្ភពេកអញ្ចឹងតែកុំឲ្យសើខឹងពេកឬខឹងមកផ្លែតបានហើយលះទៅកាត់ទៅកុំឲ្យចំណែនអើយបនគេមានគេល្អបានគេរស់ស៊ីមានបានអញ្ចឹងតែចេះមានហេតុផលបញ្យល់ឲ្យខ្លួនឯងពេលគេធ្វើត្រូវចិត្តហ្នឹងក៏យើងដឹងថាអូបនយើងមានណមនុស្សនឹងស្រួលបដៅប៉ុន្តែពេលគេធ្វើមិនត្រូវចិត្តយើងគិតថាអើមនុស្សនឹងវាខុសគ្នាអញ្ចឹងវាមានដើមដូងវាមានដើមថ្នោតវាមានសុខជាតិពណ៌ផ្សេងផ្សេងគ្នាសន្តានយ៉ាងណាជីវិតមនុស្សនឹងវាខុសគ្នាអញ្ចឹងហើយដល់អញ្ចឹងយើង
ាចទទួលយកបានក្នុងជីវិតហ្នឹងវាឧបមាដូចជាថាបើសិនជាយើងជិះកង់វិញវាយើងមិនអាចផ្អៀងទៅខាងឆ្វេងពេកឬក៏ផ្អៀងទៅខាងស្ដាំពេកទេបើផ្អៀងឌូលអីយ៉ាងណាយើងមានសមត្ថភាពមួយប្រាប់ខ្លួនឯងឲ្យមានជំហររឹងប៉ឹងថាខ្ញុំត្រូវហ៊ានទទួលស្គាល់ការពិតនៃជីវិតនៃជីវិតនេះពេលបានសក់អឺចឹងហើយជីវិតដល់ពេលបានຕົកថាអឺធ្វើម៉េចទេវាខ្លះវាបានຕົកអញ្ចឹងឥឡូវអញ្ចឹងយើងអឺដូចថាញញឹមទទួលយកទាំងសងខាងទេធម្មតាប្រតិជនអីអីយើងមិនអាចទិញមានសមត្ថភាពទិញញញឹមស្អីនឹងទទួលទុកបានប៉ុន្តែយើងមានបញ្ញាញាណមួយនៅខាងក្នុងយើងអាចទទួលយកបានយើងគិតប្រៀបធៀបឧបមាដូចជាផែនដីយើងគេយកផ្កាទៅបោះលើនឹងក៏មិនជាជួមិនជាមានមោទនភាពបើបន្ទោបង់ឬមួកដាក់លើផែនដីក៏មិនបានទៅមួម៉ៅក្តៅក្រហាយជាមួយអ្នកបន្ទោបង់ដាក់ដែរយ៉ាងណាយើងដឹងថាអោយជីវិតនឹងវាអញ្ចឹងវាមានរឿងល្អវាមានរឿងមិនល្អវាមានសក់វាមានទុកអញ្ចឹងអឺយើងត្រៀមខ្លួនទុកជាមុនកុំអោយមានសេចក្តីប្រមាទមនុស្សយើងនេះចេះតែចាំពេលនេះចាំពេលនោះគិតធំអំឡងពេលនេះតែអាចនេះតែក៏ស៊ីមុខអត់បានអ្នកដែលត្រូវការធัวខ្លាំងជាងគេគឺមនុស្សវ័យកណ្ដាលនឹងវ័យយុវវ័យនឹងហ្នឹងពីព្រោះហេតុអីពីព្រោះវ័យនឹងជាវ័យដែលប្រឈមមុខនឹងរឿងរ៉ាវក្នុងជីវិតនឹងស្រួចស្រាវជាងមនុស្សចាស់មនុស្សចាស់គាត់ដើរឆ្អែតហើយអញ្ចឹងគាត់មានពិសោធន៍ក្នុងជីវិតច្រើនដើម្បីតទល់នឹងរឿងរ៉ាវប៉ុន្តែក្មេងអត់ទាន់មានអីទាំងអស់ហើយអញ្ចឹងបានជាក្មេងខ្លះទប់ទល់មិនបានសូម្បីតែម៉ែស្ដីឲ្យករណីជាក់ស្ដែងនៅព្រៃវែងកាលពីចូលឆ្នាំកន្លងទៅម៉ែស្ដីឲ្យមិនឲ្យកូនស្រីទៅដើរលេងក្នុងពេលចូលឆ្នាំខឹងនឹងម៉ែចងកសម្រាប់ខ្លួនបាទអឺវាមានន័យថាសមត្ថភាពដើម្បីទប់ទល់នឹងព្រឹត្តិការណ៍កើតក្នុងជីវិតនឹងសឹងសរោហ្មងអត់បានដឹងធေါ်ដឹងអាអីសិតហ្មងចឹងបានខ្មែរយើងមានទំនៀមទម្លាប់មួយល្អដែលឲ្យកូនចេះដឹងខុសត្រូវចេះដាក់បាតចេះជំរាបសួរចេះជួយសង្គ្រោះចេះទៅវត្តចេះមកផ្លែងគុំប្រសងចេះអីចេះអីហ្នឹងបណ្ដោះនិស័យល្អហ្នឹងតាំងពីទូចមកល្អណាស់ពីទូចប៉ុន្តែមានបញ្ហាដាច់នៅពេលដែលក្មេងនឹងចូលរៀនថ្នាក់បឋមឬក៏ចូលអនុវិទ្យាល័យក្មេងនឹងអត់បានបណ្ដោះនិស័យល្អស្វែងយល់អំពីគុណធម៌ឲ្យបានជ្រៅទៅទៀតដាច់ប៉ាត់ត្រឹមហ្នឹងលែងចេះនិយាយជាមួយលោកឃើញលោកខ្លាចរត់បដាយលែងចង់ចូលវត្តហើយខ្វះអ្នកនិយាយធေါ်ឲ្យក្មេងស្ដាប់ទៀតទៅរឹតតែឆ្ងាយទៅទៀតអញ្ចឹងបានបើក្មេងហ្នឹងម៉ែឪបានហាត់ពុតលួតដំឲ្យដឹងខុសដឹងត្រូវស្ដាប់ធေါ်ស្ដាប់អាមានការយល់ដឹងបញ្ហាក្នុងជីវិតបានច្រើនដល់ពេលធំឡើងជួបរឿងអីក៏នៅអាចនឹងរឹងប៉ាំងអឺរឿងល្អឬមិនល្អប្រឡងធ្លាក់ណែអ្នកឃើញប្អូនប្រឡងផាទី12ធ្លាក់ឆ្នាំណានោះអន់ចិត្តសម្រាប់ខ្លួនដោយសារតែរឿងប្រឡងធ្លាក់វាជាសោកនាដកម្មសម្រាប់គ្រ
្រួសារសម្រាប់ខ្លួនឯងសម្រាប់សង្គមយើងផងដែលរឿងរ៉ាវប៉ុណ្ណឹងវាគ្របសង្កត់ជីវិតមនុស្សម្នាក់យល់ខាបយល់ជីវិតមនុស្សម្នាក់បាត់មានន័យថាសមត្ថភាពគ្រប់គ្រងផ្លូវចិត្តហ្នឹងអឺខ្សោយមែនតើការសិក្សាហ្នឹងយើងផ្ដោតទៅលើរឿងតែចង់ឲ្យមានឲ្យដូចថាឲ្យខ្លាំងឲ្យមានឲ្យបានឲ្យល្អដើម្បីតែជាប់វាមិនបានដោតទៅលើការអប់រំចិត្តហ្នឹងឲ្យបានរឹងមាំអញ្ចឹងវាត្រូវមានទាំងចំណេះដឹងសម្រាប់ចិញ្ចឹមជីវិតជំនាញទាំងចំណេះដឹងសម្រាប់ចិញ្ចឹមជីវិតឲ្យបានល្អមានន័យថាគុណធម៌សមត្ថភាពផ្នែកផ្លូវចិត្តឲ្យបានរឹងមាំការកសាងគុណសម្បត្តិដើម្បីហ៊ានប្រឈមមុខនឹងការពិតនៃជីវិតហ្នឹងយើងអត់សូវបានឲ្យក្មេងរៀនហ្នឹងហើយដល់អញ្ចឹងពេលមានជួបបញ្ហាយើងមើលយុវជនណាតិចលេបថ្នាំសម្លាប់ខ្លួនតិចអាដៃតិចហើយផឹកស្រាហើយស្មាតជួបជាមួយនឹងគ្រូពេទ្យផ្នែកផ្លូវចិត្តហ្នឹងហើយគាត់ថាបើមនុស្សខូចមានវិបត្តិផ្លូវចិត្តហើយផឹកស្រាគ្រោះថ្នាក់សឹងណាយូងលែងចាំបានហើយបើជ្រុលជីចូលប្រើគ្រឿងញៀនតិចយ៉ាប់មែនតែនហើយយើងមានផ្នត់គំនិតមួយថាប្របាក់ចិត្តផឹកស្រាប្របាក់ចិត្តផឹកស្រាគាត់ថាហ្នឹងជារឿងផ្នត់គំនិតខុសហើយវាព្រោះសារជាតិស្រាជាសារជាតិដែលចូលទៅបំផ្លាញកោសិកាក្នុងពោះក្បាលធ្វើឲ្យលែងដឹងខុសលែងដឹងត្រូវស្ពឹកហ្មងខូចលែងមានសមត្ថភាពក្នុងការវិនិច្ឆ័យអ្វីជារឿងល្អអ្វីជារឿងអាក្រក់បញ្ហានៅជាបញ្ហាដដែលវាឧបមាដូចជាយើងមុតក្បတ်ហើយយើងយកថ្នាំស្ពឹកមកចាក់អញ្ចឹងវាបាត់ឈឺប៉ុន្តែវាមិនបានទៅព្យាបាលលមុខលបួសហ្នឹងឯងមុខលបួសហ្នឹងវានៅតែយ៉ាងណាការប្រើប្រាស់គ្រឿងសង្វឹងការប្រើប្រាស់គ្រឿងញៀនវាជាថ្នាំស្ពឹកដែលធ្វើឲ្យគូក្បាលយើងលែងមានដំណើរការប៉ុន្តែសួរថាបញ្ហាហ្នឹងវាដោះស្រាយទេវាអត់ដោះទេប៉ុន្តែវាអាចទៅជាមេរោគកាន់តែខ្លាំងជាងមុនទៀតអញ្ចឹងសូម្បីតែផ្លូវពេទ្យហ្នឹងបច្ចេកទេសពេទ្យហ្នឹងក៏គេជួយឲ្យយោបល់ថាកុំឲ្យផុងខ្លួនក្នុងការប្រើប្រាស់គ្រឿងសង្វឹងនិងគ្រឿងញៀនបណ្ដាគ្រោះថ្នាក់មែនតើហើយខ្ញុំគាត់ថាធ្លាប់ជួបអ្នកដែលគាត់ធ្លាប់មានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរហ្នឹងខ្ញុំគាត់ទៅអាមេរិកពីចូលឆ្នាំហ្នឹងគាត់ប្រើថ្នាំច្រើនឆ្នាំមកហើយដល់ពេលគាត់បានស្ដាប់ធម៌ស្ដាប់អាគាត់រៀនលះបង់គាត់មិនសឹកពីសំពងឬណាគ្រូឆៅគាត់លះកាត់ចោលចឹងទៅហើយគាត់សប្បាយរីករាយនឹងអ្វីដែលគាត់មានបច្ចុប្បន្នមិនស្មុគមិនស្មាញពេកដល់ឥឡូវគាត់ប្រាប់ថាគាត់លែងសូវប្រើថ្នាំហើយគាត់ព្យាយាមលះបង់អាថ្នាំអាចឹងជាចំណុចល្អមួយថាយើងសំគមរវាងបច្ចេកទេសថ្នាំពេទ្យជាការជួយពីខាងក្រៅហើយនឹងផ្លូវចិត្តជាការជួយពីខាងក្នុងសំខាន់ណាស់ហើយទាំងអស់គ្នាគ្រប់គ្នាទាំងអស់ចាប់ដើមត្រូវតែឲ្យមានសមត្ថភាពគ្រប់គ្រងផ្លូវចិត្តគ្រប់គ្រងផ្លូវអារម្មណ៍អាប់អត់អានឹងទេក្មេងមានទុកច្រើនជាងមនុស្សចាស់ទៅទៀតនៅប៉ែរុស៊ីអានឹងខ្ញុំគិតថាភាពទៅជួបមួយលោកគ្រូពេទ្យផ្នែកសុខភាពផ្លូវចិត្តហ្នឹងមួយថ្ងៃមានឥឡូវហ្នឹងឡើងដល់700អ្នកអ្នកដែលមានបញ្ហាផ្លូវចិត្តហ្នឹងមកទទួលសេវាផ្លូវចិត្តហ្នឹងហើយ
ក្នុងចំណោម700អ្នកហ្នឹងអ្នកដែលប្រជុំមកខាងជាងគេគឺយុវវ័យហ្នឹងមកចាប់ផ្ដើមពីអាយុតាមបាយការរបស់បាទតំណងចិត្តវិជាស្គាល់ស្រេចពេញចាប់ពីអាយុ10ជាងឆ្នាំទៅ15ឆ្នាំទៅប្រជុំមកប្រជុំនឹងបញ្ហាផ្លូវចិត្តខ្លាំងមែនតើហើយបើបណ្ដោយរហូតដល់អត់បានមើលវាអាចវិបត្តិផ្លូវចិត្តនឹងនាំរហូតដល់វ័យកណ្ដាលនិងវ័យចុងក្រោយហើយឥទ្ធិពលមួយដែលនាំឲ្យមានវិបត្តិផ្លូវចិត្តដែរគឺរឿងគ្រួសារតាមការស្រាវជ្រាវបង្ហាញថាបើម៉ែឪ stress លោអ៊ូលន្ទំស្មុកស្មាញឆ្លោះបង្កែកជាបន្តិចគ្នាជាប្រចាំអាចជំងឺផ្លូវចិត្តរបស់ម៉ែរបស់ឪនឹងឆ្លងមកកូននឹង70%ធំមែនតើអញ្ចឹងបានជាមានបញ្ហាយើងឃើញតែម៉ែឪលលូលន្ទំ stress ស្មុកស្មាញជាបន្តិចវាយគ្នាកូនពេលខ្លះរត់ចេញពីផ្ទះហើយឯងបានរត់ចេញពីផ្ទះមានវិបត្តិផ្លូវចិត្តវាឆ្លងមកពីណាឆ្លងមកពីម៉ែឪហ្នឹងឯងចឹងបរិយាកាសក្នុងគ្រួសារនឹងជាបញ្ហាមួយសំខាន់ណាស់ដែលត្រូវប្រយ័ត្នប្រយែងហើយនឹងកត្តាសង្គមការប្រៀបធៀបគ្នាអញអន់ជាងគេគេល្អជាងអញយោអីអីចេះចុះទៅនឹងអានឹងក៏ប៉ះពាល់ដល់សតិអារម្មណ៍បញ្ហាផ្លូវចិត្តដែរជាមានបញ្ហាយឺតអ៊ីនធឺណិតទេបងតើនេះអនរៀងយឺតនេះដែរដែរជិះសិនអូចឹងហ៎អអញ្ចឹងខ្ញុំកណ្ដាលថាភាពមិនចូលរួមអីបែងឆ្ងាយទៀតទេចូលរួមប៉ុណ្ណឹងចុះតែមេឃរៀងល្ងិតដែរហើយចង់រកភ្លៀងផងនៅវត្តនិគតវ័នគុលតឹងហ្នឹងដែលជំនាញជួនបងប្អូនទាំងអស់មានសន្ធិជាថ្លាថ្ងៃសិលនៅវត្តគុលតឹងនេះតែងរៀបចំបូជាប្រទីបម៉ោង5ល្ងាចហ្នឹងចាប់ផ្ដើមមានញាតិញោមមកច្រើនបូជាប្រទីបម៉ោង6ម៉ោង7អីចប់បងប្អូនអាចត្រឡប់ទៅវិញឬមិនមានពេលគាត់នៅស្ដាប់ធម៌នៅដល់ជំនាញចាំតែឯងពេលឱកាសក៏ចូលរួមស្មានមានកម្មវិធីមួយនៅថ្ងៃច័ន្ទពេលម៉ោង6ល្ងាចដល់ម៉ោង7កន្លះយប់នៅវិបស្សានៅហាភោជនីយដ្ឋានរតនគិរីហ្នឹងមានកន្លែងមួយគេឲ្យសម្រាប់ធ្វើសមាធិនិងធម្មសិក្សាម៉ោង6ម៉ោង7កន្លះយប់បាននៅជាប់នឹងវិមានឯករាជ្យហ្នឹងតែម្ដងនៅជាប់ NIE វិទ្យាស្ថានជាតិអប់រំណាបងប្អូនអាចជួយទៅចូលរួមសិក្សាហើយនឹងធម្មសិក្សាហើយនឹងធ្វើសមាធិនៅក្នុងបន្ថែមទីក្បាលនៅវត្តគុលតឹងមានកម្មវិធីសមាធិមកថ្ងៃអាទិត្យម៉ោង3កន្លះដល់ម៉ោង5កន្លះហ្នឹងសម្រាប់ពុទ្ធបរិស័ទមកបានរៀនធ្វើសមាធិបើមានពេលវេលាក៏អាចជួយចូលរួមតាមសទ្ធាជាថ្លាជាការ
អប់រំចិត្តគ្រប់គ្រងចិត្តសាងសមត្ថភាពផ្លូវចិត្តក្នុងការគ្រប់គ្រងជីវិតកុំឲ្យមានសេចក្តីទុក្ខច្រើនពេកបានចូលរួមបណ្ដាចាស់សូមគេនបុណ្យកសលជូនបុណ្យកសលញាតិញោមអនុមោទនា